និយាយទៅបងប្អូនណាខ្ញុំមិននឹកស្មានថាវិធីស្ពងមុខបែបធម្មជាតិនេះគឺល្អមែនតើសម្រាប់អ្នកដែលគាត់មានបញ្ហាមុខជាំណាក៏ដូចជាអាចរុយក៏ដូចជាមានស្នាមមុនណាហើយមិនត្រឹមតែប៉ុណ្ណេះបងប្អូនវាជួយព្យាបាលមុនយើងទៀតណាវាជួយព្យាបាលមុនហើយធ្វើឲ្យមុខយើងក្មេងជាងវ័យទៀតណាបងប្អូនវិធីនេះល្អមែនតើណាស្ពងបែបធម្មជាតិដើម្បីបំបត្តិស្នាមមុនក៏ដូចជាបំបត្តិជាំចឹងណាមិនថាបងប្អូនកើតបញ្ហាជាំនឹងយូរខែយូរឆ្នាំយ៉ាងណាបងប្អូនអាចប្រើវិធីនេះបានណាហើយម្សៅនេះគឺម្សៅបំបត្តិជាំរបស់យើងបងប្អូនហើយគ្រឿងផ្សំរបស់វាយើងមានជាម្សៅសាច់ជូរក៏ដូចជាគ្រឿងផ្សំផ្សេងទៀតពីបីមុខទៀតណាដើម្បីបំបត្តិបញ្ហាជាំលឿនមែនតើហ្មងបងប្អូនហើយវិធីធ្វើវាគឺងាយងាយបងប្អូនគ្រាន់តែយើងដាំទឹកហើយបងប្អូនដាក់កលក្ខៃចូលទៅជាមួយនឹងផ្លែក្រូចជាមួយនឹងស្លឹកក្រូចសើចបងប្អូនបន្ទាប់មកចាំបងប្អូនបន្ថែមជាមួយនឹងម្សៅបំបត្តិជាំរបស់យើងចូលមកឡាភីហើយបងប្អូនបិទគម្របឲ្យវាពុះហើយចាំបងប្អូនលើកវាទៅដាក់នៅក្នុងកធនមួយណាបងប្អូនស្រួលងាយស្រួលពេលដែលយើងស្ពងទៅយើងអត់ទៅឆ្នាំងក្តៅអញ្ចឹងណាបងប្អូនហើយបងប្អូនយកទៅអើយឃ្លុំណាបងប្អូនឃ្លុំឲ្យចិត្តទាំងអស់ទៅហើយបងប្អូនប្រហើបវាតិចតិចដើម្បីស្រូបយកចំហាយវាអញ្ចឹងណាបងប្អូនហើយខ្ញុំបញ្ជាក់បងប្អូនណាពេលដែលបងប្អូនស្ពងបងប្អូនកុំអោនមុខណាយើងត្រូវងើយមុខឡើងទៅលើណាដើម្បីឲ្យចំហាយនឹងវាជះទៅជួយទៅលើបញ្ហាបំបត្តិជាំយើងកាន់តែលឿនអញ្ចឹងណាបងប្អូនមិនថាបងប្អូនកើតជាំយូរខែយូរឆ្នាំទេព្យាបាលអត់ជាបងប្អូនទិញថ្នាំលេបអត់បាត់បងប្អូនលាបផលិតផលអត់បាត់ណាបងប្អូនអាចសាកជាមួយនឹងវិធីស្ពងធម្មជាតិនេះបានណាបងប្អូននិយាយទៅគ្រឿងផ្សំរបស់វាគឺល្អល្អមែនតើហើយក៏ខ្ញុំអត់នឹកស្មានថាវិធីនេះគឺបានផលលឿនតែម្ដងណាបងប្អូនប្រើតែ2ដងហើយបងប្អូននឹងទទួលបានប្រសិទ្ធភាពចឹងណាបងប្អូនហើយនិយាយទៅគ្រឿងផ្សំវាគឺពិសេសជាងគេគឺម្សៅជូរតែម្ដងបងប្អូនគឺវាអាចព្យាបាលទៅលើបញ្ហាជាំលឿនមែនតើណាបងប្អូនហើយម្សៅសាច់ជូរនេះមិនត្រឹមតែយើងអាចលាបក្លៀកបានណាបងប្អូនយើងអាចស្ពងបំបត្តិបញ្ហារោគស្ត្រីបានហើយក៏យើងអាចយកវាមកស្ពងដើម្បីបំបត្តិបញ្ហាជាំអញ្ចឹងបងប្អូនឲ្យធ្វើឲ្យស្បែកមុខយើងភ្លឺថ្លាដែរមិននិយាយទៅគ្រឿងផ្សំវាមានគ្រឿងផ្សំផ្សេងផ្សេងទៀតជាច្រើនអញ្ចឹងណាបងប្អូនតែគ្រឿងផ្សំគោរបស់វាគឺម្សៅសាច់ជូរតែម្ដងណាអរគុណ។